អយ្យកោដំហ៊ុនម៉ាណែតបានអនុញ្ញាតឲ្យសពរស្ជនដែលបានជួយឧបត្ថម្ភដល់កងទ័ពជើងគោកនៃសមាគមគ្រូប៉ែតសមាជិកយុវជនសម្ដេចឌីជោធីតាក្នុងយុទ្ធនាការប្រយុទ្ធនឹងជំងឺ Covid-19 ជួយជួបសម្ដែងការគួរសម។នាលពេលថ្មីថ្មីនេះនៅទីបញ្ជាការកងទ័ពជើងគោកស្ថិតក្នុងខណ្ឌកំបូលរាជធានីភ្នំពេញអយ្យកោដំឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោក បានតតួជួបសម្ណែសម្ណាលជាមួយសបរសជនជាច្រើនរូបដែលបានចូលរួមចំណាយជួយឧបត្ថម្ភអំណោយជាសម្ភារៈបរិខាប្រយុទ្ធនឹងជំងឺ Covid-19 ហើយក្នុងនោះក៏មានការចូលរួមផងដែរពីទីប្រឹក្សាពាណិជ្ជកម្មនិងសេដ្ឋកិច្ចនៃស្ថានទូតចិនប្រចាំកម្ពុជាឯកឧត្តមអ៊ូដំស្នៃឯកបានថ្លែងក្នុងនាមនាយតិហ៊ាននាយតិហ៊ានរងនិងពលតិហ៊ានកងទ័ពជើងគោកនៃកងយុទ្ធពលខេមរៈភូមិន្ទ ក៏ដូចជាសមាជិកសមាជិកានៃសមាគមគ្រូប៉ែតសម្ដេចយុវជនសម្ដេចទីដានិងក្រុមគ្រូប៉ែតសម្ដេចនិជោប្រឆាំងជំងឺ COVID-19 នៅអំណរគុណចម្ពោះសមាណិជ្ជកដល់ថ្លៃថ្លារបស់សបរសជនដែលបានរួមចំណាយឧបត្ថម្ភថវិកានិងសំភារៈដើម្បីគ្រប់គ្រងដល់កងតបជំងឺកូដក៏ដូចជាសមាគមទីដានៅក្នុងបេសកកម្មប្រយុទ្ធនឹងជំងឺ COVID-19 ឯកឧត្តមបដិទ្ធហេងវុធីក្នុងនាមសមាគមអ្នកវិនិច្ឆ័យចិននៅកម្ពុជានឹងជួញមុខអោស្រពរស្ជនទាំងអស់បានថ្លែងអំណរគុណឯកឧត្តមហ៊ុនម៉ាណែតនិងលោកជំទាវពេជ្រច័ន្ទមូនីដែលបានខិតខំប្រឹងប្រែងលះបង់កម្លាំងកាយចិត្តដោយមិនខ្លាចเหนื่อยហត់ក្នុងបេសកកម្មជួយសង្គ្រោះអាយុជីវិតប្រជាពលរដ្ឋដែលរងគ្រោះដោយជំងឺ Covid-19 រហូតត្រូវបានប្រសិទ្ធនាមថាជាមេតបអើសដ៏អង្អាច ជាការឆ្លើយតបឯកឧត្តមមេដឹកនាំវិជាការកองទ័ពជើងគោកក៏បានគូបញ្ជាក់អំពីសារៈសំខាន់នៃសមរម្យជួយគ្នាទៅវិញទៅមកក្នុងកាលៈទេសៈលំបាកជាពិសេសក្នុងស្ថានភាពនៃជំងឺ Covid-19 ឯកឧត្តមបានបន្តថានៅកម្ពុជាស្ថានភាពរីករាយដែរនៃជំងឺនេះកំពុងខិតខំក្នុងកម្រិតអាចគ្រប់គ្រងបានខណៈបណ្ដាប្រទេសលើโลก មកកំពុងប្រចាំខ្លាំងនៅឡៃដែលនេះគឺជាជោគជ័យមួយគួរជាទីមោទនៈក្រោមការដឹកនាំរបស់រដ្ឋាភិបាលក្នុងការប្រយុទ្ធនឹងជំងឺ Covid-19 ហើយជោគជ័យនេះគឺប៉ັດជាមិនអាចកាត់ផ្តាច់បាន ពីការចូលរួមជំនាញយ៉ាងសកម្មរបស់មន្ត្រីរាជការក្រមគ្រូពេទ្យនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទក៏ដូចជាអង្គការសមាគមទូតទាំងប្រទេសនោះឡើយជាពិសេសការចូលរួមជំនាញគាំទ្រពីសំណាក់សប្បុរសជននិងវិស័យឯកជននានាក៏ដូចជាពីបណ្ដាប្រទេសជាមិត្តផងដែរ